អភិបាលខេត្តបានស្នើសុំនាយករងគណៈកម្មការឡាយខ្ញុំមួយខ្ញុំបញ្ជប់ជូនឲ្យទៅដោះជួយដោះស្រាយថែមទាំងមានការជួយឧបត្ថម្ភដោយសប្បុរសជនណាគេចូលរួមជួយធ្វើសាលាអីស្អីខ្ញុំនឹងជួយបន្តនៅកន្លែងនោះឥឡូវថ្ងៃនេះគេបើកការដ្ឋានសាងសង់សាលារៀនដែលមុននេះបងប្អូនអត់មានអីផងឥឡូវបែរទៅជាមានខ្ញុំនឹងធ្វើទៀតសាលារៀននឹងសុំឲ្យណែបន្តសាលារៀនកសាងឲ្យដាក់អំពូលពន្លឺព្រះអាទិត្យឲ្យនៅតំបន់នោះធ្វើម៉េចសាលានឹងឲ្យស្អាតឲ្យយប់ទៅទាំងកុំមិនចាប់បាច់នេះទេកុំឲ្យវាកំសត់ព្រោះតំបន់នោះតំបន់ជ័យដែរបងចុងរុក1671អ្នកបៀមទុកព្រួយអស់ជាង20ឆ្នាំចំលោះដីធ្លីខ្ញុំញីរងកម្មជីវិតប្រាំងស្រាំច្រើនឆ្នាំសោកកាឃុំទួលពងរោដីស្រុកម៉ាឡៃបនទីមានជ័យនិស័យថ្លៃថ្លាបញ្ចប់វិវាទរៀបចំស្ថាបនាបានគុណទេវតាដែលចូលសែនផ្ដល់បឹងចុងរុកមានភ័ព្វលោកកបលែងត្រួយដែលចូលសែនជួយស្ទួយផុតកងវល់លោកចាត់មន្ត្រីជប់ថ្ងៃចុះដល់ដំស្រ័យហេតុផលស្វែងយល់មកចត់មរតកដែលជោនយោបាយឈ្នះឈ្នះសន្តិភាពឃើញច្បាស់ចាក់គ្រឹះអង្គភិវឌ្ឍទឹកដីជាដែនអ្នកឡែងកំសត់ប្រជាពលរដ្ឋអរគុណសន្តិភាពលោកកបលែងព្រួយតែចូលសែនជួយស្ទួយផុតកងវល់លោកចាត់មន្ត្រីជប់ថ្ងៃចុះដល់ដំស្រ័យហេតុផលស្វែងយល់មកចត់មរតកដែលជោនយោបាយឈ្នះឈ្នះសន្តិភាពឃើញច្បាស់ចាក់គ្រឹះអង្គភិវឌ្ឍទឹកដីជាដែនអ្នកឡែងកំសត់ប្រជាពលរដ្ឋអរគុណសន្តិភាព